ហើយមរតកសមិទ្ធផលទាំងអស់កលឺសុទ្ធសឹងតែជាភ័ស្តុតាងដែលបញ្ជាក់ថារាជរដ្ឋាភិបាលគ្រប់អាណត្តិដែលដឹកនាំដោយគណៈបព្វជិជនកម្ពុជាបានកំពុងតែដើរលើមីគីអភិវឌ្ឍត្រឹមត្រូវបានធ្វើឲ្យមានភាពប្រសើរឡើងនៃជីវភាពរស់នៅរបស់ប្រជាជនជាពិសេសជីវភាពរបស់បងប្អូនកម្មករយោធាជាស្ដែងត្រឹមតែរាជធានីភ្នំពេញមួយប៉ុណ្ណោះបានស្រូបយកប្រាក់ចំណូលមធ្យមសម្រាប់ដល់ប្រមាណ 2,590,000 ដែលបង្កើតការងារជូនបងប្អូនកម្មករយោធាប្រមាណ65,500កែសិបដែលបង្កើតការងារជូនបងប្អូនកម្មករយោធាប្រមាណ64,500នាក់នៅឆ្នាំ2020ហើយ2,000លានដុល្លារជាងនេះគឺចូលកប៉ៅប្រជាពលរដ្ឋភាគច្រើនព្រោះប្រាក់បៀវត្សដែលជាប់ពន្ធគឺយើងឡើងរហូត បានន័យថាបើប្រាក់អបបមាឡើងប៉ុណ្ណេះយើងតឡើងអាប្រាក់ទៀបដែលត្រូវជាប់ពន្ធអញ្ចឹងបងប្អូនឡើងមកបើកម្មមុនឧទាហរណ៍ថាតបាន150ដុល្លារតែជាប់ពន្ធហើយអញ្ចឹងពេលដែលយើងឡើងប្រាក់ខែអបបមា150រត់តឡើងថាអត់ទេតតពី200រួចអីបាត់ជាប់ពន្ធអាហ្នឹងយើងតឡើងដើម្បីជួយបងប្អូនអញ្ចឹងបើយើងនិយាយ2,000លាននេះគឺភាគច្រើនចូលក្នុងកប៉ៅបងប្អូនទាំងឯង ហើយនេះហើយគឺលទ្ធផលដែលយើងបានធ្វើកន្លងទៅហើយខ្ញុំនិយាយបន្តិចពីការអភិវឌ្ឍទស្សនៈច្រើនណាស់នៅក្នុងការអភិវឌ្ឍពាក្យថាការអភិវឌ្ឍឥឡូវគេថាចន្ទនគណៈបព្វជិជនដឹកនាំអភិវឌ្ឍធ្វើឲ្យតែប្រជាជនវេទនីអភិវឌ្ឍឥឡូវនិយមន័យអភិវឌ្ឍស្អីគេសម្ញខ្ញុំនិយាយថាធ្វើឲ្យប្រជាជនមានបានអភិវឌ្ឍប្រែប្រួលមិនបាច់និយាយច្រើនទេមើលនៅកន្លែងហ្នឹងបាទកន្លែងហ្នឹងពីមុនអីគេ ពីមុនមានបឹងមានព្រៃដែលប្រជាពលរដ្ឋអស់សັດចំណូលប្រជាពលរដ្ឋមកទីនេះបានប្រមាណប្អែកទៅលើកិច្ចការគេទៅបងប្អូនអាចដាំដំណាំយកទៅលក់នៅផ្សារបានខ្លះការពិវត្តបណ្ន័យថាធ្វើឲ្យកន្លែងមួយមានឡើងតម្លៃកន្លែងដែលធ្លាប់ទៅជាដីបឹង ដែលអត់សូវមានមនុស្សចូលធ្វើទៅតាមមិនកើតទៅតាទៅអូទូកអីប្រើប្រាស់មិនបានច្រើនគ្រាដីកន្លែងដែលជាព្រៃរហូតសັດបានតិចតួចចំជីវិតទៅជាដីមួយដែលមានតម្លៃពាក្យថាដីមានតម្លៃនោះបងប្អូនតើដីឡើងថ្លៃអាដីឡើងថ្លៃនឹងក៏វាឡើងដែរ ល្អសម្រាប់ម្ចាស់ដីប៉ុន្តែបើគ្រាន់តែឡើងថ្លៃដីវាមិនគ្រប់សម្រាប់ការអភិវឌ្ឍទេការអភិវឌ្ឍតម្លៃពិតនៃដីកន្លែងមួយនៅតំបន់កន្លែងមួយទាល់តែវាផ្ដល់ឲ្យផលប្រយោជន៍ឲ្យប្រជាជនឲ្យកាន់តែច្រើនគ្នាហើយកាន់តែច្រើននឹងហើយបានហៅថាការអភិវឌ្ឍបើធ្វើបើទិញដីលក់ដីឲ្យឡើងថ្លៃវាអត់ការអភិវឌ្ឍប្រមាណទេអានឹងគេគក់ជេរដី តែបើទិញដីមកកន្លែងអភិវឌ្ឍវាទៅជាកន្លែងបង្កើតសកម្មភាពការងារដោយបង្កើតអូនចាក់បង្កើតសហគ្រាសបង្កើតផ្សារបង្កើតកន្លែងការងារបង្កើតសាលារៀនបង្កើតស្អីស្អីដើម្បីឲ្យបងប្អូនជាច្រើនមានការងារធ្វើមានជីវភាពនិងហើយបានជាហៅការអភិវឌ្ឍ